បាទឥឡូវយើងមាន bass មួយទៀតហើយភ្ញៀវផ្ញើមកពីប៉ោយប៉ែតបាទនេះ JBL Flip 4បាទសេរីចាស់ហើយនេះគាត់សរសេរនេះខូចថ្មចាក់លឺត្រែតត្រែតហើយគាត់ឲ្យឆែកមួយ set បាទអញ្ចឹងយើងបកមកគឺបើកមកលោតភ្លើងក្រហមប៉ុន្តែម៉ាស៊ីនអត់ឃើញចេញទេបាទរៀងលោតលឺមកក្រឹកក៏បាត់ទៅវិញអត់មានអីទេបាទលើចេញទៅលោតភ្លើងក្រហមផ្លែតចឹងឯងហើយពេលដែលយើងអានេះខ្ញុំតេស្តមើលណាបាទក្នុងដំណាក់កាលតេស្តបឋមហើយយើងដោតសាកមកគឺយើងចុចចេះឃើញលោតថ្មលោតផ្លិតផ្លាក់ផ្លិតផ្លាក់ពេញណាប៉ុន្តែនៅតែបើកអត់ចេញចឹងហើយដល់ពេលដកខ្សែសាកចេញគឺវាក្រហមវិញដដែលបាទប៉ុន្តែយើងចេះគឺឃើញពេញហើយអ្នកមកស្ទុះឡើងក៏ធ្លាក់បាត់ទៅវិញទៅបើកអត់ចេញនិយាយរួមទៅហើយឥឡូវយើងដោះស្ទះចេញមកមើលគឺអានេះអូប្ឡគឺខ្ញុំឆែកមកគឺអត់កកាត់អត់អីទេកស៊ូខាងខាងក៏អត់មានបញ្ហាអីដែរអញ្ចឹងអាការ៉ែហ្នឹងចាំមើលយើងឆែកបន្តទៀតថាមកពីអីហើយអានេះខាងក្នុងយើងដោះស្ទះមកបើថ្មនេះគឺដូចធ្លាប់ដូរហើយបាទធ្លាប់ដូរហើយពណ៌ខៀវនេះបាទអញ្ចឹងឥឡូវយើងតេស្តថ្មសិនបាទតេស្តថ្មមួយទៀតឥឡូវខ្ញុំយកថ្មថ្មីរបស់ខ្ញុំលក់យកមកធ្វើការតេស្តបាទហើយអាថ្មនោះគឺប៉ោងឯងជាប់នៅនឹងឯងដកអត់ចេញទេតើយើងសេរីសរងអឺនេះដោះស្ទះខាងក្រោយមួយទៀតដើម្បីធ្វើការដកឥឡូវយើងតេស្តយកថ្មថ្មីមកតេស្តគឺបើកចេញធម្មតាណាបាទបើកចេញធម្មតាអត់មានបញ្ហាអីទេហើយជាមួយខ្ញុំ connect Bluetooth ដើម្បីចាក់តេស្តបាទហើយនៅពេលដែលយើងចាក់តេស្តទៅសលេងគឺអត់មានរ៉ែទេណាបងប្អូនបាទអញ្ចឹងឃើញភ្ញៀវគាត់សរសេរនៅលើហ្នឹងថាលឺត្រែតត្រែតហ្នឹងអញ្ចឹងអាលឺត្រែតត្រែតហ្នឹងបញ្ហាមិនមែនមកពីអូប្លមកពីអីទេគឺមកពីថ្មបាទអញ្ចឹងយើងសាកតេស្តថ្មថ្មីទៅបើកចេញធម្មតាហើយក៏អត់លឺរ៉ែដែរហើយនេះគឺថ្មបាទថ្មខ្ញុំដោះចេញមកហើយអានេះគឺថ្មថ្មីបាទថ្មថ្មីគឺតម្រងវាគឺនៅសំប៉ែតស្អាតអញ្ចឹងណាបាទអញ្ចឹងថ្មដែលចាស់មកចាស់នេះគឺធ្លាប់ដូរហើយគឺមានសភាពប៉ោងហើយអញ្ចឹងណាដល់ពេលអញ្ចឹងគឺវាលែងផ្ទុកភ្លើងហើយហើយមើលប្រឡោះនេះគឺរិចអស់ហើយបាទដោយសារថ្មវាប៉ោងហើយឥឡូវយើងដូរថ្មថ្មីចូលហើយបាទដូរថ្មថ្មីចូលចាប់ខ្ចៅចាប់អីមកស្អាតចូលវិញហើយហើយយើងបើកគឺដំណើរការធម្មតាបាទដំណើរការធម្មតា connect Bluetooth ចាក់តេស្តចាក់អីគឺនៅសលេងស្អាតដដែលបាទនៅសលេងស្អាតដដែលអត់មានរ៉ែទេព្រោះអូប្លវាអត់មានបញ្ហាអីទេអញ្ចឹងណាបាទអញ្ចឹងរ៉ែពីមុនឡើយហ្នឹងគឺដោយសារថ្មទេថ្មវាខ្សោយហើយអានេះគឺយើងប្រទេសតេស្តសាកថ្មបញ្ចូលថ្មគឺចូលធម្មតាបាទអត់មានបញ្ហាអីទេអញ្ចឹងសម្រាប់ bass នេះគឺរួចរាល់ហើយហើយបញ្ហាគឺអាការៈភ្ញៀវគាត់ដាក់មកគឺថាខូចថ្មបានតែថ្មអត់កាន់ទី1ទី2លឺត្រែតត្រែតបាទហើយគាត់ឲ្យឆែកផ្សេងផ្សេងទៀតណាអញ្ចឹងជាក់ស្ដែងគឺអូប្លឬត្រែតត្រែតហ្នឹងគឺអូប្លអត់ខូចទេគឺខូចតែថ្មអញ្ចឹង bass នេះអ្វីដែលយើងធ្វើគឺធ្វើតែថ្មទេដូរថ្មមួយគឺរួចរាល់ហើយឥឡូវ OK អញ្ចឹងចប់ហើយសម្រាប់ case bass នេះហើយសម្រាប់បងប្អូនដែលមានបញ្ហាបាទ bass ជា Bose Sony Harman អីផ្សេងផ្សេងហ្នឹងណាបាទចង់ដូរថ្មចង់ជួសជុលអាចតាក់ទងសួរនាំបានបាទអរគុណច្រើន។